ក្រុមហ៊ុនសេរីមនបានចុះហត្ថលេខាជាមួយអង្គការសង្គមស៊ីវិលដើម្បីស្នើសុំឲ្យមានការពិនិត្យនិងដោះស្រាយករណីដែលកើតឡើងក្នុងអំឡុងពេលដែលមានការប្រកាសអាសន្នក្នុងប្រទេសកម្ពុជាបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាននៅថ្ងៃនេះបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំណុចទី 2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី 1សំដេចតេជោហ៊ុនសែនតើអ្នកសារព័ត៌មានដែលឡាយករណីគ្រោះអ្នកចរាចរណ៍លើស្ព
ដឹកប្រពន្ធកូនម្ដងថាទៅធ្វើការឬក៏ទៅណានោះទេឃើញគេគ្រោះថ្នាក់ហើយក៏បានជួយលើកមនុស្សឡើងបាទស្រាប់តែពេលនោះបាទអ្នកសារព័ត៌មានល្បីឈ្មោះលោកសវណ្ណធីហ្នឹងក៏បានប្រាប់ទៅបរិភពអ្នកនោះថាកុំលើកវាបាត់ដានក្នុងការវាស់វែងបាទរបស់ពលិចរាចរណាអ្នកណាខុសអ្នកណាត្រូវរឿងរ៉ាវមួយនេះក៏ផ្ទុះក៏ក្រៅធ្វើការវែងញែកផងដែរបាទលានេះសូមបីតែសម្ដេចតេជោក៏មានប្រតិកម្មបែបនេះ បាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ស្រណោះណាខេមរៈស្រីពើចាក់ចោលខ្លួនបួនឆ្នាំទៅហើយអ្នកអុកញ៉ាខេមរៈស្រីលោកអុកញ៉ាខេមរៈស្រីមុនបានពោពាកបង្ហាញក្តីនឹករលឹកបែបមេត្តាបាទថាយ៉ាងណាទៅបាទប្រិយមិត្តបានដឹងហើយរឿងរ៉ាវដ៏គួរឲ្យចោទសង្រេងតារាចម្រៀងវ័យក្មេងម្នាក់គឺខេមរៈស្រីពើដែលគេស្គាល់ថាជាប្អូនស្រីបង្កើតលោកអុកញ៉ាខេមរៈស្រីមុន បានទទួលមរណភាពនៅឯប្រទេសឥណ្ឌាដោយសារតែរោគគេពីនេះណាបាទលើនេះទោះបីជាឃ្លាតឆ្ងាយបួនឆ្នាំទៅហើយបាទលោកខេមរៈស្រីមុននៅតែនឹករលឹកប្អូនស្រីដដែលហើយលោកបានបង្ហោះសារបែបនេះបាទចឹងប្រិមិត្តមកតាមដានលំអិតនៅអត្តបទទាំងពីនេះដោយតទៅសម្តេចតេជោហ៊ុនសែនតើអ្នកសារព័ត៌មានដែលឡាយករណីគ្រោះថ្នាក់ចរាចរណ៍លើស្ពានជ្រោយចង្វាមានសិទ្ធិអីបានឲ្យគេសំទោស រិទ្ធិនេះពំពេញករណីរឿងរ៉ាវចំនួនរវាងអ្នកសារព័ត៌មាននិងអ្នកជួយលើកម៉ូតូក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នៅលើស្ពានជ្រោយចង្វាកន្លងមកនេះត្រូវបានសម្តេចតេជោហ៊ុនសែនបានថ្លែងនៅព្រឹកថ្ងៃប្រហស្សនេះថាតើអ្នកសារព័ត៌មានដែលឡាយមានចិត្តអីបានឲ្យគេសំទោសពេលគេសំទោសបែរចិត្តនិយាយថាមិនមែនសំទោសចេញពីចិត្តទៀតសម្តេចបានបន្ថែមថាបើសំទោសគួរតែសំទោសនគរបាលតែបើជាសំទោសអ្នកសារព័ត៌មានទៅវិញ នៅក្នុងឱកាសអញ្ជើញជាធិបតីនៅក្នុងពិធីប្រគល់សញ្ញាបត្រជូនដល់និស្សិតជ័យលេខភេសាកលវិទ្យាល័យវ៉េស្ទឺនជាង 3,000 នាក់នៅព្រឹកថ្ងៃទី26ខែមករាឆ្នាំ2022នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើឲ្យបញ្ចប់ចំនួនពាក់ព័ន្ធនឹងអ្នកសារព័ត៌មាននិងអ្នកជួយលើកម៉ូតូក្នុងគ្រោះថ្នាក់ចរាចរណ៍មួយនៅលើស្ពានជ្រោយចង្វាដែលបានកើតឡើងកាលពីពេលថ្មីៗកន្លងទៅនេះ សម្តេចតេជោបានលើកឡើងថាសម្តីរបស់អ្នកសារព័ត៌មានរូបនោះមកលើបរិសុទ្ធដែលខិតខំជួយលើកម៉ូតូជន់រងគ្រោះមិនសមហេតុផលតតែសោះអ្វីដែលត្រូវធ្វើគឺត្រូវជួយសង្គ្រោះគ្នាសិនហើយមិនត្រូវឲ្យស្ទះចរាចរណ៍នៅលើស្ពានដាច់ខាតរឿងនេះវាអត់ត្រូវអីតតែសោះដំបូងបំផុតចាំបាច់ជួយគ្នាសិនរឿងវាអត់សមហេតុផលទេនៅការប្រើប្រាស់ពាក្យសម្តីបែបនេះបើខ្លួនជាប៉ូលីសខ្ញុំមិនថាទេប៉ុន្តែគ្រាន់តែមានទរស័ព្ទមួយ
Thả cú tại đọ ở nhà ban nẹ, nẹ khá rõ hốt đọ thả Phơ ao bà riêng ở nhà thươi ca cho bà căn Vế ọt trời tê chục bàn chục tư Bánh chọc viết trầm nị tư Hãy đọ bì sáu tuyệt tư Xong đây đi cho hôn sáng bàn thả lành thả Cú tại công cùng rịch rừng ní Tớ chì rừng thông tỏ từ tiết bánh chọc trầm nị tư Nhóm địch dây ní mình mến bầm phó bằng thaym tê Nhóm địch dây ní mình mến bầm phó thaym tê Bánh tái xâm lên ở bèo nêu rồi bọc nhóm ở bán bằng chọc tư Tăng rương nơi lời xuyên trời trong qua Còn là mốm đỏ tì bằng chọc đá Công chú chạy khí tỏ từ tiết Nẹ ná dàng mách cứ viên biến nơi khăn ông video clip nụ ở hai Xâm đáy đi cho hôn sáng bàn thật lại cao trở xa Nơi tật chất rồi bọc bộ ro Đáy bàn chùi lực chân đồn cru Bà tu bây khuôn công phong tài chạy một tô Đúc bà bồn cồn tô Sốc chất tục một tô cháo Rút một chuối lực một tô đò chôn đường cru Nít chia tập chất là ọ Nóng cá chui xong cru khní Tâm đại đi cho hôn sàn Bán nai nôm ở cửa xuông bò rừng bên Hàng nạ xa bò rừng bên online một ọp rúng Nai nôm rương cọm xe lạc thò vị trí trí vẹ Lòng cắt nợ bọt bì sao rừng hẹt này hơi Tâm đại cậu bàn xa ở ngày cầu Công ao miên cắt rừng hẹt bẹp này to từ tiết Bà Bình mật này kể tệ tường nâng Tâm đại đi cho hôn sàn Cậu bàn bà bà tạc cầm Tại nâng rương rào chùm luộc Bà rồi viên nạ xa bò rồi miến Nâng nạ lực chùi một tô Đời xong đạch bàn lực hạt phòl mô chùm luôn Đã trâm tay chỉ nạ xa bò rồi miến xoá
ឥតអីបានត្រូវជាមិនសិតបាទឲ្យគេសំទោសបែបនេះបាទវាមិនទំនងណាអញ្ចឹងយើងសង្ឃឹមថាបងប្អូនសាព័ត៌មានយើងលើក្រោយៗបាទជិះវៀងការធ្វើបែបនេះមិនត្រឹមត្រូវនោះទេអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីនេះហើយយើងមកតាមដានអត្តបទមួយទៀតត្រង់នោះណាខេមរៈស្រីពើចាក់ចោលខ្លួនបួនឆ្នាំទៅហើយអុកញ៉ាខេមរៈស្រីមុនបានពោពាកបង្ហាញក្តីនឹករលឹកបែបនេះថា គេនៅចាំបានថាតារាចម្រៀងវ័យក្មេងកញ្ញាខេមរៈស្រីពើក្រោយលិលឹកដំណឹងធ្លាក់ខ្លួនឈឺអរយៈពេល ចំពោះការបាត់បង់អាយដលក្នុងដួងចិត្តរបស់ពួកគេមួយព្រឹកភ្នែកបែបនេះស្ទើរតែមិនអាចទទួលយកបាននោះទេដោយឡែកការពីថ្ងៃទី25ខែមករាឆ្នាំ2022កម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុននិងគ្រូសាបានធ្វើបុណ្យខួបគម្រប់3ឆ្នាំដើម្បីឧទ្ទិសជូនដល់តារាចម្រៀងខេមរៈស្រីពើហើយជ្រើសក្នុងឱកាសនោះលោកក៏បានរៀបរាប់រឿងរ៉ាវប្រាប់ព្រះបញ្ញាមុននិញហសិង្ហីទាំងអ៊ូដើមកទៀតផង កំពុងតារាចម្រៀងមានដើមកំណើតមកពីខេត្តកំពង់ចាមរុកនេះបានរៀបរាប់ថាគាត់ឈឺដំបងនោះគឺដូចធម្មតាអត់ចាប់អារម្មណ៍ថាគាត់ឈឺគាត់គ្រាន់តែហើមជើងបន្តិចបន្តួចពេលហាត់រាំគាត់ហើមកជើងនិងថាដូចមិនអីទេសរសៃធម្មតាដល់អញ្ចឹងគាត់ទៅរកថ្នាំពេទ្យសំលេបដូចយើងធម្មតាស្រាប់តែមួយអាទិត្យពីរអាទិត្យស្រាប់តែគាត់ហើមខ្លួនរឹងកាន់តែធំដង្ហើមដ៏អត់រួចលោកបានបន្តថាអញ្ចឹងករណា ជូនគាត់ទៅកាលម៉ែតម៉ោងពីយប់ដល់ទៅដល់ពេលថាឥឡូវបេះដូងគាត់គឺខ្សោយខ្លាំងណាស់ទឹកចូលសួតពេញអស់ហើយរលាកតម្រងនោមហើយគឺគ្រឿងក្នុងត្រូវបែកខ្ទេចអស់ដោយសារថ្នាំពេទ្យដែលយើងលេបទៅផ្ដាស់លោកបានរៀបរាប់សង្គ្រោះមរយៈបានដល់3ថ្ងៃគូណាថាទុកស្រុកខ្មែរអត់បានទេអញ្ចឹងក៏យកប្អូនទៅថៃទៅថៃក៏ជាប់ថៃរហូតដល់3-4ឆ្នាំ5ឆ្នាំ តាំងពីនឹងមកអត់ហ៊ានមកស្រុកខ្មែរឲ្យតែមកខ្លាចធ្វើទុកអញ្ចឹងទុកនៅទីនោះរហូតដល់ស្រុកថៃជួយគាត់បានប្រសើរក៏ចង់យកទៅឥណ្ឌាដើម្បីដោះដូរក្រលៀនព្រោះតម្រងនោមរលាកយូរទៅទៅជាខូចអញ្ចឹងត្រូវតែដោះដូរដល់ពេលទៅនឹងបរាជ័យគាត់ក៏ជួបបញ្ហានោះតែម្ដងលោកខេមរៈស្រីមុនបានប្រាប់ទាំងអ៊ូដាំកថាអ្វីដែលករណាតែងតែតស៊ូអត់បោះបង់គាត់ អត់បោះបង់គាត់បានដោយសារតែគាត់ថាគាត់ចង់រស់ពេលគាត់ជួបកូនាគាត់ថាគាត់ចង់រស់បងប្អូនចង់រស់អញ្ចឹងពេលមួយម៉ាត់នឹងធ្វើឲ្យយើងមិនអាចមើលនឹងភ្នែកបានទេត្រូវតែធ្វើឲ្យអស់លទ្ធភាពដោយឡែកការពីថ្ងៃទី 25 ខែមករាឆ្នាំ2022ម្សិលមិញនេះកាយដៃប្អូនស្រីរបស់ខ្លួនបានលាចាកលោករយៈពេល 4 ឆ្នាំនោះលោកអុកញ៉ាខេមរៈត្រីមុនបានត្រឹមបង្ហោះរូបថតប៉ុន្មានចលឹកហើយពោពាកបង្ហាញក្តីនឹករលឹកថា មកដល់ថ្ងៃនេះប្អូនស្រីពើជាទីស្រឡាញ់បានទៅចោលបងបួនឆ្នាំហើយនឹកប្អូនណាស់បាទប្រិមិត្តនេះគេតកតើនឹងលោកអុកញ៉ាខេមរៈស្រីមុននៅតែនឹករលឹកបាទប្អូនស្រីជាទីស្រឡាញ់របស់ខ្លួនទោះបីជាឃ្លាតឆ្ងាយបាទបួនឆ្នាំទៅហើយក្តីបាទទាំងយើងនិងគេណាបាទសាច់ឈាមបាទមិនអាចកាត់ថ្លៃបាន អគុណប្រិមិត្តសម្រាប់ការតាមដាននៃអត្តបទខ្លីទាំងពីរនេះអនុញ្ញាតគ្រប់រូបប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអិចអភិជនយុទ្ធហេតុបាទសូមលើកនៅអត្តបទដ៏ស្រង់មកខ្លីៗជំនួន3មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់តែអត្តបទទី1សូមប្អូនស្រីទៅកាន់សុគតិភពកើតចិត្តក្រោយសូមឲ្យជួបជីវិតល្អបងនិងរងចាំប្អូនរហូតមកជាស្ទើរបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយ ឃើញតែយុវតីវ័យក្មេងស្រស់ស្អាតម្នាក់បានទទួលមរណភាពចាកចោលក្រុមគ្រួសារជាពិសេសឃើញថាបងស្រីបានមានការសោកស្ដាយមែនទែនបាទទៀតយើងមកតាមដានមើលថាតើមូលហេតុអីទៅអត្តបទទី2អូនប្រែហើយខានឃើញមរយៈសោះណានណានកូនស្រីតារាកំ្លែងស្រីអ៊ីតពេញក្រមុំបាត់ស្អាតញាក់សាច់តែម្ដងឆ្នាំនេះ បាទប្រិមិត្តបានស្គាល់ហើយណានណានគឺជាតារាសម្ដែងក៏ដូចជាតារាចម្រៀងបាទជាពិសេសនោះគឺកូនស្រីរបស់តារាកំ្លែងល្បីឈ្មោះគឺអ្នកនាងអ៊ីតឃើញថាឆ្នាំនេះកាន់តែធំបាទកាន់តែស្រស់ស្អាតបាទទៀតយើងមកតាមដានលំអិតបន្ថែម
ទៅតាមតារាចម្រៀងស្រីល្បីឈ្មោះគឺកញ្ញាគឺអ្នកនាងអេនជីឃើញថាក្រោយពីសាងគ្រួសារជាដប់ឆ្នាំមកឃើញថាអត់ដែលមានរឿងរ៉ាវឬកម្មកុសជាមួយស្វាមីនោះទេបាទគូឲ្យទៅសារបាទចាំប្រិមិត្តយើងមកតាមដានលំអិតនៃអត្តបទទាំងបីនេះដោយតទៅសូមប្អូនស្រីទៅកាន់សុគតិភពកើតជាតិក្រោយសូមជួបជីវិតដែលល្អណាបងនឹងចងចាំប្អូនរហូតវាជាការពិតណាស់នឹងសោកស្ដាយខ្លាំងណាស់ដែលមានសមាជិកម្នាក់នៅក្នុងគ្រួសាររបស់នរណាម្នាក់បាន
ជូនចំពោះគ្រូសារនិស្សិតដែលបានឆ្លាប់បាត់បង់ជីវិតផងដែរដោយការពិពេធថ្មីថ្មីនេះបានយោងតាមអ្នកនៃ បានទទួលមរណភាពចាកចោលក្រុមគ្រួសារទាំងវ័យក្មេងបាទដោយសារតែរោគគេពៀតឬក៏យ៉ាងណាអត់មានការបញ្ជាក់អីនោះទេអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះឲ្យយើងមកតាមដានលើអត្តបទមួយទៀតអូនប្រែហើយខានឃើញមរយៈសោះណានណានកូនស្រីតារាកំប្លែងស្រីអ៊ីតពេញក្រមុំបានស្អាតញាក់តែម្ដងឆ្នាំនេះពុកម៉ែបងប្អូនមិនតិចណាស់ទេពិតជាបានស្គាល់ចាក់ជាមិនខាន កញ្ញាងាស្រីណានដែលធ្លាប់ចូលប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងអិចវេកទ័រកម្ពុជាអំឡុងខែកក្កដាឆ្នាំ2019កានោះណានណានបានលើកបទចម្រៀងមួយបទក្រោមចំណងជើងថាចាក់សូហ្វូនបាត់ស្នេហ៍មកធ្វើការប្រកួតបើទោះបីជាណានណានមិនបានទទួលបានពានឬក្នុងកម្មវិធីនេះក៏ដោយក៏ហ្វេនហ្វេននៅតែគាំទ្រនិងពេញចិត្តយ៉ាងខ្លាំងចំពោះសមត្ថភាពនិងទេពកោសល្យខាងសិល្បៈរបស់បេក្ខជនរូបនេះ ហើយអ្វីដែលរដ្ឋតែចាប់អារម្មណ៍ថែមទៀតនោះស្រីណានក៏ជាកូនសំណាត់ចិត្តរបស់តារាកំប្លែងដ៏ល្បីឈ្មោះស្រីអ៊ីតផងដែរគេញឹកញាប់ណាស់អ្នកនាងស្រីអ៊ីតតែបង្ហោះរូបភាពជាមួយកូនស្រីមិនដែលដាច់នោះឡើយទាំងម្ដាយនិងកូនស្អាតមិនចាញ់គ្នានោះទេចំណែកឯការពីថ្ងៃទី8ខែមករាឆ្នាំ2022ទើបតែកន្លងផុតទៅប្រមាណថ្ងៃនេះអាណានគឺមានវ័យ18ឆ្នាំបាត់ទៅហើយប្រែសម្រស់កាន់តែស្រស់ស្អាតជាងមុន រួចពោពាក្យមួយឃ្លាក្នុងថ្ងៃពិសេសខ្លួនថា Happy Birthday to me 18 យេសូថ្ងៃទី8ខែមករាឆ្នាំ2028ជាដំបូងសូមអរគុណអ្នកម៉ាក់របស់ខ្ញុំដែលបានមើលថែយកចិត្តទុកដាក់ស្រឡាញ់ផ្ដល់ភាពកក់ក្ដៅឲ្យកូនតាំងពីនៅតូចរហូតដល់កូនអាយុ15ឆ្នាំរកកំហុសកូនសាងទាំងប្រមាណកូនសូមខមាទោសអរគុណម៉ាក់និងក្រុមគ្រួសារជូនពរខ្លួនឯង សុខសប្បាយអាយុវែងកាន់តែពូកែរកស៊ីបានជួបនោះល្អៗក្នុងជីវិតមានការងារច្រើនមានអ្នកស្រឡាញ់ពេញចិត្តច្រើនកាន់តែស្អាតរីករាយក្នុងជីវិតរហូតសូមឲ្យជីវិតមានតែរឿងល្អៗតទៅសូមឲ្យប្រឡងជាប់និងជោគជ័យការងារ Happy My Birthday to me បាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើប្អូនស្រីណានណានកូនស្រីតារាកំប្លែងអ្នកនាងអ៊ីត ឆ្នាំនេះមានវ័យ18ឆ្នាំទៅហើយឃើញថាសម្រស់បាត់ស្រស់ស្អាតគួរឲ្យស្រឡាញ់មែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីនេះឲ្យយើងមកតាមដាននៅអត្តបទមួយទៀតគួរឲ្យសរសើរណាស់រៀបការជាងដប់ឆ្នាំទៅហើយមិនដែលលេចលឺរឿងរកម្មរកូសនិងស្វាមីអ្នកនាងអេនជីបានទំលែងមូលហេតុមួយនេះជាជាក់ថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាចម្រៀងស្រីដ៏ល្បីឈ្មោះគឺអ្នកនាងអេនជីដែលជាតារាចម្រៀងមួយរូបទទួលបានប្រជាប
ចេញពីសិល្បៈមរយធម្មដោយងាកទៅសំងំរុកស៊ីលើមុខចំនួនផ្ទាល់ខ្លួនយ៉ាងពេញដៃវិញម្ដងនិងការកបខ្លាំងមិនធម្មតានោះឡើយចាក់ស្ដែងផងដែរក្រោយពេលរៀបការជាមួយនឹងស្វាមីជាច្រើនឆ្នាំមកនេះអ្នកនាងក៏មានកូនប្រុសម្នាក់មានអាយុពេលឆ្នាំទៅហើយធំលូតលាស់លឿនខ្លាំងណាស់ថែមទាំងឆ្លាតនិងសង្ហាទាំងក្មេងតែម្ដងមើលទៅពិតជាមានសេចក្ដីសុខសុភមង្គលខ្លាំងណាស់ យ៉ាងណាមិញក្រោយពេលរៀបការជាង10ឆ្នាំជាមួយនឹងស្វាមីអ្នកនាង NG និងស្វាមី
មិនដែលលេចលឿងរឿងចំនួនតោះតែងគ្នាអ្វីសោះស្រាប់តែអ្នកនាងបានទម្លាយមូលហេតុប៉ិតចំពោះរឿងមួយនេះថាទីពាន់13ពីពាន់ម្ភៃបីរយៈពេល10ឆ្នាំហើយយើងតែងតែផ្ដោតក្តីស្រឡាញ់ឲ្យគ្នាក្តីស្រឡាញ់មិនបានប្រែប្រួលកាយពីចិត្តមួយយកយល់ដឹងថាខឹងខោខឹងខាតស្មោះត្រង់ជារឿងសំខាន់សម្រាប់រក្សាចំណងស្នេហ៍ផ្អែមល្ហែមឲ្យបានយូរអង្វែងប្រិមិត្តនេះគឺតាក់ទងនឹងអ្នកនាងអិនជី ឃើញថាបាទទោះបីជារៀបការដល់ឆ្នាំទៅហើយប៉ុន្តែសម្រាប់បាទនៅតែស្អាតដដែលបាទគួរឲ្យនៅចិត្តសើនៃការអត្ថែរក្សារៀងអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទបាទខ្លីទាំងពីរនេះ